បងប្អូនធ្លាប់តែញ៉ាំជើងមាន់ជ្រក់ជើងមាន់បុកអញ្ចឹងថ្ងៃនេះនាំបងប្អូនមកធ្វើប្លែកបន្តិចទៀតញ៉ាំជើងមាន់ក្រោមទឹកម្ដងគ្រាន់តែស្ដាប់ឈ្មោះក៏ប្លែកដែរអញ្ចឹងចង់ដឹងថាជើងមាន់ក្រោមទឹករបស់ខ្ញុំយ៉ាងណាតោះទៅធ្វើជាមួយគ្នាចំពោះជើងមាន់ក្រោមទឹករបស់យើងយើងមុននឹងធ្វើយើងត្រូវបុកគ្រឿងផ្សំរបស់យើងជាមុនសិនដំបូងខ្ញុំបុកក្រប់ជីវ៉ាន់ស៊ុយយើងបុកឲ្យល្អិតបន្តិចរួចហើយយើងបន្ថែមជាមួយនឹងម្ទេសក្រៀមចំពោះម្ទេសខ្ញុំបានលីងរួចហើយដើម្បីឲ្យវាស្រួយរួចហើយយើងបន្ថែមខ្ទឹមសខ្ទឹមក្រហមគល់ស្លឹកគ្រៃនិងគល់ជីវ៉ាន់ស៊ុយចំពោះគ្រឿងយើងបុកឲ្យម៉ត់បែបនេះបងប្អូនហើយមិនបាច់ឲ្យម៉ត់ឆឹងដូចគ្រឿងបុកផ្សេងផ្សេងទេយើងបុកយកប៉ុណ្ណេះហើយយើងយកទៅប្រឡាក់ជាមួយនឹងជើងមាន់របស់យើងរួចរាល់ហើយឥឡូវយើងចាប់ផ្ដើមប្រឡាក់ជើងមាន់របស់យើងដំបូងខ្ញុំដាក់ប្រេងខ្យងទឹកស៊ីអ៊ីវទឹកត្រីម្សៅស៊ុបខ្នុរប៊ីចេងនិងស្ករសចំពោះមុខម្ហូបមួយមុខនេះខ្ញុំអត់ប្រើអំបិលទេបងប្អូនរួចហើយយើងចាក់គ្រឿងបុកដែលយើងបុកជាមួយគ្នានោះចូលមកយើងបន្ថែមជាមួយទឹកបន្តិចរួចហើយយើងកូរច្របល់ចូលគ្នាឲ្យសព្វល្អយើងធ្វើការច្របល់បែបហ្នឹងមកបងប្អូនយើងច្របល់ចុះឡើងរហូតដល់ជើងមាន់របស់យើងចូលជាតិជាមួយនឹងគ្រឿងបុកហើយនឹងគ្រឿងទេសដែលយើងលាយហ្នឹងឲ្យវាសព្វគ្នាបានល្អឥឡូវនេះឃើញថាជើងមាន់យើងសព្វគ្នាបានល្អហើយជើងមាន់នេះបងប្អូនចង់ធ្វើញ៉ាំបើបងប្អូនអាចយកឆ្អឹងចេញក៏ល្អនៅក្នុងការញ៉ាំផងដែររួចហើយខ្ញុំយកទៅដាក់ក្នុងឆ្នាំងបែបនេះពេលដែលដាក់ក្នុងឆ្នាំងបែបនេះយើងត្រូវប្រើចន្ទដែកមួយទៀតហើយយើងដាក់ទឹកពីលើនៅពេលដែលទឹកនឹងក្តៅខ្លាំងបងប្អូនអាចដកចេញហើយកូរមើលជើងមាន់របស់យើងមួយសាសិនជើងមាន់របស់យើងឃើញថាពុះបានល្អហើយក៏ជិតឆ្អិនផងដែរនៅពេលដែលជិតឆ្អិនបែបនេះបើសិនជាបងប្អូនធ្វើដូចខ្ញុំហើយវាអាចនឹងកោកទឹកបន្តិចអីចឹងបងប្អូនក៏អាចបន្ថែមទឹកសបន្តិចទៀតក៏បានដែរអត់អីទេនៅពេលដែលយើងកូរជើងមាន់របស់យើងរួចហើយខ្ញុំចាប់ផ្ដើមបន្ថែមទឹកសាថ្មីអាទឹកដែលចាស់នោះគឺខ្ញុំចាក់ចោលហើយបងប្អូនខ្ញុំយកទឹកថ្មីមកដាក់ពីលើបែបនេះម្ដងទៀតនៅពេលដែលទឹករបស់យើងក្ដៅម្សាទៀតបានន័យថាជើងមាន់របស់យើងឆ្អិនហើយបងប្អូនឥឡូវនេះឃើញថាទឹករបស់ខ្ញុំលើកទី2នេះក៏ចាប់ផ្ដើមក្ដៅល្អហើយអញ្ចឹងហើយខ្ញុំមើលជើងមាន់របស់ខ្ញុំម្ដងទៀតឃើញថាជើងមាន់របស់យើងឆ្អិនរួចរាល់ហើយបងប្អូននៅពេលដែលឆ្អិនគឺខ្ញុំបន្ថែមជាមួយនឹងស្លឹកក្រូចសើចយើងហែកយកទំនុងកដាលចេញហើយយើងបេះដុំតូចៗបែបនេះមកយើងយកមករោយពីលើរួចហើយយើងបន្ថែមជាមួយនឹងដើមខ្ទឹមយើងហាន់យកប្រវែងបែបនេះមកបងប្អូនសម្រាប់រោយពីលើដើម្បីយកក្លិនយករសជាតិនិងយកពណ៌ហើយបន្ថែមជាមួយនឹងជីរណាចុងក្រោយគេនោះគឺយើងបន្ថែមជាមួយនឹងជីវ៉ាន់ស៊ុយនៅពេលដែលបន្ថែមរួចហើយខ្ញុំកូរច្របល់ចូលគ្នាឲ្យសព្វបែបនេះមកនៅពេលដែលយើងកូរច្របល់ចូលគ្នាគឺថាមានក្លិនឈ្ងុយមែនទែនពីព្រោះក្លិនឈ្ងុយពីជើងមាន់របស់យើងនោះវាមួយបែបហើយបងប្អូនហើយមានក្លិនឈ្ងុយពីវ៉ាន់ស៊ុយពីស្លឹកខ្ទឹមពីស្លឹកក្រូចសើចរបស់យើងជីរណាអីចឹងទៅវាបូករួមចូលគ្នាទៅគឺថាឈ្ងុយមែនទែនបើសិនជាបងប្អូនចូលចិត្តញ៉ាំជើងមាន់បែបហលហលបងប្អូនកុំភ្លេចសាកល្បងចម្អិនតាមវិធីបែបនេះគឺថាត្រូវមែនទែនជាមួយនឹងអាហារសម្រន់ឬក៏បងប្អូនចូលចិត្តបែបដាក់អាតិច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 អីចឹងទៅថាចាប់មាត់មែនទែនតែម្ដងហើយបើសិនជាបងប្អូនចូលចិត្តភិកនិចទៅតាមឆ្នេរតាមភ្នំអីចឹងបងប្អូនកុំភ្លេចមុខម្ហូបមួយនេះណាពុយព្រោះថាងាយស្រួលមែនទែននៅក្នុងការចម្អិនហើយក៏មានរសជាតិឆ្ងាញ់ផងដែរចំពោះវិធីចម្អិនបងប្អូនមិនចាំបាច់ធ្វើដូចខ្ញុំក៏បានដែរវាអាចនឹងសាមញ្ញណាសារយើងមានទឹកមានអីពីលើឆ្នាំងអញ្ចឹងតែបើសិនជាបងប្អូនចង់ធ្វើមុខម្ហូបមុខនេះទៅភិកនិចបងប្អូនអាចប្រើឆ្នាំងធម្មតាតែប្រើគ្រឿងផ្សំដូចនាងខ្ញុំបែបនេះហើយយើងគ្រាន់តែដាក់នៅក្នុងឆ្នាំងហើយយើងដាក់ស្ទីមរយៈពេល20នាទីអីចឹងទៅក៏បានញ៉ាំហើយបងប្អូនឃើញថាងាយស្រួលមែនទែនចំពោះជើងមាន់នៅពេលដែលឆ្អិនគឺវាបែបនេះបងប្អូនគឺវាទន់ល្អហើយសាច់ជើងនឹងរីកបានល្អមែនទែនហើយវាមុតជាមួយនឹងគ្រឿងផ្សំគ្រឿងទេសរបស់យើងគឺថាមានជាតិហឹរតិចទៅមានជាតិប
ៃផ្អែមឡំឡំអញ្ចឹងទៅគឺថាចាប់មាត់មែនទែនតែម្ដងពីញ៉ាំយើងខ្ញុំសូមជូនពរបងប្អូនទាំងអស់គ្នាសម្រាប់ឱកាសចូលឆ្នាំខ្មែរខាងមុខនេះសូមជូនពរបងប្អូនទាំងអស់គ្នាសម្រាប់ការជួបជុំក្រុមគ្រួសារសម្រាប់ការធ្វើដំណើរកំសាន្តទៅកន្លែងផ្សេងៗទៅទីជិតទីឆ្ងាយសូមបងប្អូនទាំងអស់គ្នាមានសុខសវត្ថិភាពនៅក្នុងការធ្វើដំណើរនិងមានសុភមង្គលនៅគ្រប់ក្រុមគ្រួសារអរគុណបងប្អូនចំពោះការតាមដានទស្សនានៅមុខម្ហូបមួយមុខនេះបងប្អូនកុំភ្លេចជួយ Like និង Share ចំពោះមុខម្ហូបមួយមុខនេះដើម្បីទទួលបាននៅមុខម្ហូបថ្មីៗបន្ថែមទៀត